ជំរាបសួរបងប្អូនបាទបាទជំរាបសួរបងប្អូនមកខ្ញុំអត់ភេរាបាទបាទនៅមុខខ្ញុំនេះគឺជាទឹកស្ទឹងសង្កែហើយនឹងអាគារសន្តាគារផ្ទះសំណាក់នៅតាមបណ្ដោយមាត់ស្ទឹងសង្កែបាទបាទស្មាននេះម៉ោង4ល្ងាចបងប្អូនបាទនេះខ្ញុំកំពុងតែឈរនៅសួនតាមបណ្ដោយមាត់ស្ទឹងសង្កែគឺនៅតាមផ្លូវលេខ1បាទខ្ញុំនឹងជិះកង់បាទជុំវិញក្រុងបាត់ដំបងបាទផ្លូវលេខ1ក្នុងក្រុងបាត់ដំបងបាទជាផ្សារណាត់បាទផ្សារណាត់ក្នុងក្រុងបាត់ដំបងបាទបាទនេះគឺជាផ្សារណាត់បាទផ្សារណាត់ក្នុងក្រុងបាត់ដំបងបាទyou
ទុកសានណាត់វិញហើយបាទនេះជាផ្សារណាត់បាទផ្សារណាត់ក្នុងក្រុងបាត់ដំបងបាទបាទនេះគឺជាផ្សារណាត់ក្នុងក្រុងបាត់ដំបងបាទគឺជាផ្លូវលេខ3បងប្អូនបាទឥឡូវខ្ញុំកំពុងជិះតាមបណ្ដោយផ្លូវលេខ3ក្នុងក្រុងបាត់ដំបងបាទបាទនេះគឺជាផ្លូវលេខ2ក្នុងក្រុងបាត់ដំបងបាទផ្លូវលេខ2ក្នុងក្រុងបាត់ដំបងThank you.
នេះគឺជាផ្សារណាត់បាទនេះគឺជាផ្សារណាត់ក្នុងក្រុងបាត់ដំបងបាទនេះគឺជាផ្លូវលេខ1បាទផ្លូវលេខ1ក្នុងក្រុងបាត់ដំបងបាទឥឡូវខ្ញុំកំពុងសំដៅទៅស្ពានថ្មថ្មីបានេះសាលានេះគឺជាអនុវិទ្យាល័យសោហឺបាទសាលាសោហឺរូបព្រះកណេះបាទបាទនេះគឺជាទឹកស្ទឹងសង្កែបាទទឹកស្ទឹងសង្កែក្នុងក្រុងបាត់ដំបងបាទអនុគឺជាស្ពានថ្មថ្មីបាទស្ពានថ្មថ្មីក្នុងក្រុងបាត់ដំបងបាទបាទស្មោះនេះល្ងាចទេបងប្អូនល្ងាចម៉ោង4ហើយអញ្ចឹងវីដេអូរបស់ខ្ញុំចប់ប៉ុណ្្នឹងហើយបាទសូមអរគុណបងប្អូនដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បាទបាទមកមានខុសឆ្គងមកសូមអភ័យទោសផងបាទបាទខ្ញុំបាទភារ៉ាសូមអរគុណសូមជម្រាបលាបាទ